កណាថ្លែងគុំលោកម្ចាស់ក្រុមពីចម្ងាយហើយក៏មុននឹងចូលសំណួរក៏សូមអភ័យទោសចំពោះបងប្អូនដែលនៅទីនេះខ្ញុំកណាមិនបានគឺថាមិនបានថាសម្ដៅឲ្យអ្នកណាទេតែគាត់ថាជាការចង់ឲ្យលោកម្ចាស់គ្រូជួយបកស្រាយហើយជាការដាស់តឿនការរំលឹកដោយសារឃើញនៅក្នុងសង្គមកូរ៉េនេះគឺភាកច្រើនគឺច្រើនខ្លាំងមែនទែនហ្មងចឹងកណាចង់ឲ្យមានបញ្ហាចងល់មួយឆ្ងល់អំពីបញ្ហាកាមេសុមិច្ឆាចារៈចង់សូមលោកម្ចាស់គ្រូជួយបកស្រាយថាតើស្ត្រីប្រភេទណាដែលបុរសមិនគូរាប់រកមិនគូប្រតិពន្ធហើយនឹងបុរសប្រភេទណាដែលស្ត្រីមិនគូប្រតិពន្ធកណាមានសំណួរតែប៉ុណ្្នឹងឯងបាទសូមម្ចាស់គេនោះទៅគេប្រាប់កន្លែងឯងបងកន្លែងខាងលើហ្នឹងគឺកន្លែងគេខាងក្រោមងាយថាមិនគួរប៉ះរបស់គេអាហ្នឹងខ្លីណាមិនគួរប៉ះរបស់គេហ្មិចបើមិនគួរប៉ះវារឿងតែក៏ប៉ះរបស់គេទៅវារឿងមែនទេមិនបាច់និយាយរឿងបាបធ្លាក់នរកអីតែប៉ះរបស់គេហ្នឹងហើយប៉ះរបស់គេនិយាយពីស្ត្រី20ពួកហ្នឹងប៉ិនសរុបមកគឺរបស់គេហ្នឹងហើយរបស់គេស្រីដែលជាគូកំណានរបស់គេស្រីជាសង្សាររបស់គេស្រីជាប្រពន្ធគេមិនតាន់មានប្តីមានប្រពន្ធប៉ុន្តែស្រីនៅក្នុងអាណាព្យាបាលរបស់ម៉ែអូគេអានរបស់គេហ្នឹងហើយសរុបមកគឺរបស់គេហ្នឹងហើយហើយបើប្រុសវិញប្តីគេហ្នឹងហើយចប់ហើយបែបហ្នឹងជាដំបូងកណាសូមថ្វាយបង្គំដាច់គុណនិងជំរាបសួរបងប្អូនទាំងអស់គ្នាកណាគ្រាន់តែមានចងល់មួយថានៅក្នុងរោងបន់ហ្នឹងកណាឃើញដូចជាមានឃ្លបឃើញកណាឃ្លបឃើញនៅខ្មែរមានការលោកទេសនាអីតែងតែឃើញយាយយាយលោកតាអីបត់ដៃជម្រាបសួរថ្វាយបង្គំអញ្ចឹងណាតែដល់ពេលកណាឃើញនៅក្នុងរោងបន់នេះដូចជាអត់មានឃើញបងប្អូនខ្លះណាក៏អង្គុយមិនសមរម្យមិនលើកដៃសំពះកណាដូចជាអត់យល់ត្រង់ចំណុចហ្នឹងដៃគុណនឹងបេប៊ីបរិស័ទមិនអីទេពីព្រោះពេលស្ដាប់អាត្មាត្រូវការតានេះឯងអង្គុយពេនភ្នែនក៏បានសដូកក៏បានហាមតដេកតែបើឈឺខ្នងអង្គុយអត់បានដេកបានទៀតតែបើដេកព្រោះខ្ជិលអានឹងអត់សមយល់ទេអញ្ចឹងស្រួលអាយ៉ាបាត់បានរំលឹកអញ្ចឹងហើយអ្នកបាត់ជើងកំពុងចុកជើងពេលភ្នែនមកអត់អីទេពីព្រោះការបាត់ជើងនេះมันពាក់ព័ន្ធរឿងសំដែងធម៌ទេអានឹងជាប្រពៃណីខ្មែរដូចថាជួបចាស់ទុំម្ដងមួយកាលមួយផ្លេតអីចឹងយើងអង្គុយបាត់ជើងអីជាមួយគាត់ហើយជាន់នេះរាប់ម៉ោងខ្វិនលើហើយមែនណានិយាយមែនព្រះអង្គហាមតែអញ្ចេះទេហាមមានលក្ខណៈខ្លះថាដូចជាបើសិនជាអ្នកស្ដាប់នឹងអង្គុយខ្ពស់ជាងហើយអ្នកសំដែងទៀតអង្គុយទាបជាងព្រះអង្គអត់ឲ្យសំដែងទេហាមអញ្ចឹងប៉ិនបើនិយាយពីអរិយាបទអង្គុយមិនបែបមិនធ្វើមិនអត់មាននិយាយទេធ្វើមិនឲ្យតែស្ដាប់ខ្លះឈួរស្ដាប់ខ្លះដើរស្ដាប់ធូរនឹងឲ្យវាទៅជាជីវិតសាមញ្ញនិយាយមែនទែនទៅវាមិនចាំបាច់វេទិកាអីអញ្ចឹងផងកាលដែលព្រះអង្គដើរប្រោសមនុស្សជួនកាលនៅព្រៃទៅជួបនៅខ្ទមទៅជួបនៅឯនេះជួនកាលព្រះអង្គគង់លើថ្មខ្លះគេកំពុងស្ទូចត្រីព្រះអង្គនិយាយធូននឹងឲ្យគេស្ដាប់ស្រួលទេងាយប្រពុតងាយហើយថ្មែជាគិតដែរមកនេះខ្លះបងប្អូនពិបាកណាមួយទៅរៀបតុកតែងឯណានៃញ៉ាញ៉ៃច្រើនដាក់មកបើមែនទែនលើក្រោយណាឧទាហរណ៍មានបើមានលើក្រោយណាឲ្យស្រួលមែនទែនទៅបាច់ប្រពុតទ្រុបបាច់ស្អីទៅឲ្យមានកៅអីអង្គុយមួយមកកន្លែងដាក់ទឹកមកកៅមកបានណាអានឹងនិយាយមិននិយាយយកក្រេឌីតអីហ្នឹងហ่าហើយបើកន្លែងឆាន់មែនតាមពិតណាញាតិញោមបងប្អូនសាកមកអង្គុយហូបម្នាក់ឯងឲ្យគេមើលមុខវិញមើលមានអារម្មណ៍មិនដែរមានស្រួលចិត្តមកណាប៉ិនមកវាអាត្មាខ្ជិលដាក់ឲ្យវាទៅជាសំពីតខ្ជិលខ្វល់ឆាន់ទៅមកនោះវាអត់ជំរឿហ៎ពូហូតតែពីម៉ោងហ្នឹងទៅមានទៅណាកើតទៀតចឹងជាអត់ទ្រាំលេបទៅនិយាយមែនណាហ្នឹង
បើវិធីធ្វើឲ្យផ្លូវការបន្តិចយើងកែប្រែផ្លូវការបន្តិចឧទាហរណ៍ថាកន្លែងនេះកន្លែងនិយាយធัวណក់ទៅរៀបកន្លែងឆាន់មកកវិចណានតិចអាត្មាឆាន់ស្ងាត់ទៅជាប់ធัวមកសំដែងធัวមកហ្នឹងស្រួលមកអាត្មាលេបស្រួលបន្តិចអាហ្នឹងអានេះបើមានលើកក្រោយឧទាហរណ៍អាហ្នឹងនិយាយមែនទេមែននិយាយលេងទេហ្នឹងហើយបងប្អូនគិតទៅក៏ចឹងដែរមែនទេស្ដាក់មកអង្គុយហូបម្នាក់ឯងគេអង្គុយមើលមុខមើលនៅឲ្យលោកបាចិត្តចិត្តលោកឆ្កាយពេកទៅមិនតំណងទៀតហ្នឹងហើយចឹងការអង្គុយអត់មានបញ្ហាទេណាបងប្អូនហ្នឹងសុភ័ក្រអីហ្នឹងក៏មិនចាំបាច់ដែរពីព្រោះអីយើងសុភ័ក្រគ្រប់រតនត្រ័យដំបូងហើយអស់ហើយឈប់ជាប់ជាមួយកម្មវិធីខ្លាយជាអត់ដល់ឡាពេលយើងស្ដាប់នេះអាត្មាឈប់ឲ្យធ្វើជា baby បរិស័ទអាអាពេលថាតាមអាត្មាបាណាតបាតាហ្នឹងអាហ្នឹង baby ឯងយល់ទេជប់ baby យើងមិនបរៀនពុកម៉ែមិនថាតាមិនចឹងហើយដល់ពេលថ្មថាបាណាតិបាតាហើយខ្ញុំថាតានឹងបេប៊ីទេណាដល់ជាប់កម្មវិធីបេប៊ីកម្មវិធីពេញវ័យមកអង្គុយស្ដាប់គិតពិចារណាសួរយល់ទេហ្នឹងហើយស្រួលពួកតាកាណាវាបបាក់ពេកបត់ជើងយូរពេកបែបបានម្ដងហ្នឹងទេចុកជើងខ្លាំងហ្នឹងហើយប៉ណ្ណឹងព្រមមានអីទៀតសួរមិនទេដឹកគុណបងកណាសុំយកបច្ច័យពីខាងអាហារដ្ឋានអង្គរពលឺ2ក៏មានសុំអធិស្ឋានប្រគេនដល់ដឹកគុណពួកឯងកណាមានការរវល់ទៅវិញដែរអញ្ចឹងណាអញ្ចឹងកណាចង់បានយកបច្ច័យមកចូលប្រងចូលអីទៅភិសជ្ជៈនិងបច្ច័យចូលអីអាហ្នឹងឲ្យអាត្មាហ្មងឯងឲ្យអាត្មាហ្មងមិនមែនព្រោះនឹកប្រែទេស្មាញ់និយាយម្សិលមិញហ៎ស្មាញ់ធៀគិតយូរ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 ទៅបានជាស្មាបែងចែករឿង baby រឿងកដាហ្នឹងគឺចង់និយាយរឿងហ្នឹងហើយលោកខ្លះអត់តន់ដឹងខ្លួនដល់ខ្លួនឯងអន់យើងប្រែទេពួកអីមានពេលខ្លះកុំតាគេនឹកប្រែអត់បានឆាន់ទេនៅថតទៀតហ្នឹងហើយបងប្អូនទាំងអស់គ្នាដែលប៉ាវគេហូបអាហារពេលថ្ងៃឬក៏អាហារពេលល្ងាចទេដែលទេហើយពេលប៉ាវគេចេញលុយឲ្យគេហើយមានដែលសុំពោសុំអីទេមិត្តភក្តិខ្លះលុយជាងអាត្មាទៀតហ្នឹងអីអាត្មាបើគេមិនប្រាថ្នាអីទេគេមកឲ្យឆាន់ទេយូយូយូទៅឯងទៅមិនហ្នឹងអញ្ចឹងហើយបានជាលោកសត្វទៅវិញមានណាឲ្យឆានទៀតវាអត់មានតម្លៃពិតតម្លៃខ្លួនពិតហ្នឹងអត់មានទេនៅលើនេះនេះអស់អានេះកលែងឲ្យឆានហ្នឹងហើយអត់ដឹងខ្លួនទៀតនោះខ្លួនឯងកាងទៀតមានអីទៀតអត់បានចូលម្នាក់ដល់2នាក់គណៈសូមស្វាគមន៍លោកម្ចាស់គ្រូជាម្ចាស់ធានហើយគណៈមានចងល់សូមសួរលោកម្ចាស់គ្រូថាមាន2សំណួរសំណួរទី1ថាគណៈចងល់ថាគ្រប់អក្សរវៈទាំង2អក្សរវៈឆ្វេងនឹងសុទ្ធតែបានសាងអនន្តរិយកម្មមកពីបព្វជិតមកគ្រប់អក្សរវៈឆ្វេងនឹងដែរទេធានហើយសំណួរទី2នឹងតើពេលរាគៈកើតឡើងនឹងយើងអាចយល់ធោះអ្វីមកគ្រប់សកតរាគៈនឹងបានព្រៃខាងប្រុសគ្រប់គ្នាទាំងអស់នឹងតើរាគៈកើតឡើងវាពិបាកទេគណៈចឹងឲ្យលោកចាស់គ្រូបញ្យលធោះកន្លែងណាដែលអាចយល់ធោះនឹងមកគ្រប់សកតរាគៈឲ្យពិចារណាធោះឲ្យឃើញថាជាទោសជាបាបអកុសលទៀតគណៈអស់មានតែប៉ុណ្្នឹងទៀតថ្វាយកុំលៀទៀតជាដំបូងខ្ញុំករណាសូមថ្វាយបង្គំគុណកៅទាំង3ថ្វាយបង្គំព្រះណែប្តេជ្ញគុណនិងគ្រប់បងប្អូនទាំងអស់ដែលនៅទីនេះដែរ
ណាកណាមានចងល់មួយក្នុងបទណែរំលឹកគុណរបស់ព្រះពុទ្ធមានមគ្គ4ផល4និព្វាន1តែកណាអត់យល់ថាមគ្គ4ផល4ហ្នឹងគឺជាអ្វីព្រោះអីកាលពីអាចារ្យគាត់សូត្ររំលឹកគុណហ្នឹងគាត់អត់ដល់បានប្រែទេពីអស់ហ្នឹងហើយកណាអត់យល់សូត្រទៅតាមអញ្ចឹងទៅដូចតែ baby បរិស័ទដែរនឹងហើយកណាមិញនៅពៀនព្រះអង្គបានបកស្រាយហើយតែនៅមគ្គ4ផល4ហ្នឹងណែកណាយល់បានខ្លះតែពុទ្ធបរិស័ទយើងហ្នឹងក៏អត់ទាន់បានយល់ដែរជួយព្រះអង្គជួយបកស្រាយឲ្យបានក្បោះក្បាយផងបានចុងក្រោយសូមអរគុណសូមអរប្រគុណសំណួររបស់បងប្អូនមុនមិញស្អីទី1រាគៈអីតែមុនហ្នឹងដូចមានមួយហ៎ស្អីអរកិសាវៈឆ្វេងហ្នឹងសិតតែធ្វើបាបដូចគ្នាអត់ទេមនុស្សយើងក៏សាំក៏សាំងកម្មមិនដូចគ្នាទេបងមិនកំណត់ទេរឿងបាបកម្មមិនដូចគ្នាទេខុសគ្នាហើយពេលរាគៈកើតឡើងត្រូវធ្វើម៉េចបើជាកុហកអីធម្មតាអញ្ចឹងហាត់ប្រាណទៅវាហត់ទៅនិយាយមែនណាហាត់ប្រាណទៅវាបែកញើសទៅវា fresh ការហាត់ប្រាណមិនមែនហាត់តែប្រាណទេវានឹងហាត់ទៅដល់ចិត្តរបស់យើងទៀតណាដូចជាលំហាត់ប្រាណខ្លះគេធ្វើជាយូហ្គាអីចឹងណាហ្នឹងហើយហើយបើលោកទៅហាត់ទៅរត់អីមិនបានទេលោកមានវិធីពិចារណារបស់លោកដូចជាពិចារណាដល់អសុភសញ្ញាពីព្រោះអីនៅពេលដែលរាគៈកើតឡើងអារម្មណ៍របស់រាគៈគឺឥដ្ឋារម្មណ៍ស្អាតឃើញតែល្អឃើញតែស្អាតទេបានរាគៈរាគៈហ្នឹងប្រែថាចំណងត្រេកត្អាលណាត្រេកត្អាលខ្លាំងវាមកពីឃើញអីចិត្តហ្នឹងវាកំពុងគិតដល់របស់ស្អាតរបស់ប្រណិតរបស់ស្អាតគួរជាទីពេញចិត្តដូច្នេះដើម្បីតស៊ូមួយវាមិនមែនទៅសកត់វាទេគឺពិចារណាអ្វីដែលវាកំពុងគិតនោះថានៅក្នុងហ្នឹងមានទោសអត់មានកលែងមិនល្អអត់ពិចារណានោះបំឃើញមែនទេស្អីក៏ដោយសិតតែមានទោសហើយនឹងគុណនៅក្នុងហ្នឹងទោសនឹងសេចក្តីល្អវិជ្ជមាននឹងអវិជ្ជមានអាពីរហ្នឹងវាផ្ទុយគ្នាការទើសបដិខៈថ្នាំងថ្នាក់ខឹងក្រោតគឺគិតតែទៅលើរឿងមិនល្អទើសរហូតតែដល់រាគៈតណ្ហានេះវាឃើញតែរឿងល្អបន្ធាពិតនៅក្នុងបុគ្គលទាំងអស់មានទាំងល្អមានទាំងមិនល្អក្នុងរូបរាងកាយមានទាំងកលែងល្អមើលទាំងកលែងអត់ល្អមើលឃើញទេយ៉ាងណាទាំងពីរថ្លឹងវាទៅវាថយប៉ណ្ណឹងมันនិយាយតទៀតមានអីទៀតហើយមគ្គ4ផល4និព្វានមួយហ្នឹងបញ្យលឲ្យវាច្បាស់វានៅតែមិនច្បាស់អញ្ចឹងបើយើងមិនរៀនពីពាក្យប៉ុណ្ណឹងរៀនមគ្គ4គឺសោតាបត្តិមគ្គសកតាគិមិមគ្គអនាគិមិមគ្គនិងអរហតមគ្គផល4គឺសោតាបត្តិផលសកតាគិមិផលអនាគិមិផលអរហតតផលនេះគឺជាដំណើរនៃការសម្រេចធម៌របស់អរិយបុគ្គលអញ្ចឹងបើយើងយល់អ្វីដែលជាបទពិសោធន៍ផ្ទាល់របស់អរិយបុគ្គលយើងមិននិយាយប្រាប់យើងតែមិនដឹងដូចអាកូនក្មេងមិនតាន់រៀបការអញ្ចឹងវាមិនដឹងទេទី1ធ្វើម៉េចទី2ធ្វើម៉េចមិនដឹងទេប៉ណ្ណឹងឯងអ្នកសួរបើឡើងមកចិត្តជីនេះហើយកុំអោយយូរហុចមីក្រូល្អណាមកអង្គុយចិត្តនេះហើយមកកណាមដឹងថាថ្លែងណគុណចំពោះព្រះអង្គម្ចាស់គ្រូមេអសុំណាបានយល់ពីពធរបស់ព្រះអង្គម្ចាស់គ្រូយល់ដឹងច្រើនហើយថ្ងៃនេះមកនេះមានសំណួរមួយហើយនឹងសំណូមពរមួយហើយសំណូមពរមានចំពោះព្រះអង្គម្ចាស់គ្រូផងហើយក៏មានសំណូមពរចំពោះបងប្អូនយើងទាំងអស់គ្នានឹងផងដែរបាទហើយសំណួរកណាថ្ងៃនេះចង់សួរព្រះអង្គម្ចាស់គ្រូពីអសរសាស្ត្រខ្មែរហើយមុននឹងសួរខ្ញុំក៏សូម
អភ័យទោសហើយក៏សូមអធិស្ឋានពីបងប្អូនទាំងអស់គ្នាព្រោះខ្ញុំរៀនសូត្រហ្នឹងវាបានតិចសឹងទៅថាអានអក្សរខ្មែរវាមិនរួចផងហើយក៏មានចម្ងល់ខែងលោកខ្ញុំសួរទៅថាអូរាក់ពេកអីចឹងសូមកុំប្រកាន់ខ្ញុំអីបាទសពថ្ងៃខ្ញុំឃើញការសរសេរអក្សរសាស្ត្រខ្មែរហ្នឹងវាបាទចំពោះពាក្យដែលដែរនិងសអិនិងស្រអអីហ្នឹងនៅស្រអោនៅស្រអៅអីហ្នឹងហ្នឹងខ្ញុំកណាមសូមមិនសួរទេក៏ប៉ុន្តែសូមសំណូមពរដល់បងប្អូនទាំងអស់ថាបើសិនជាយើងស្រឡាញ់អក្សរសាស្ត្រខ្មែរហើយចង់អភិរក្សអក្សរសាស្ត្រខ្មែរឲ្យវាត្រឹមត្រូវពេលសរសេរយើងយកចិត្តទុកដាក់បន្តិចហើយបើពាក្យណាយើងមិនច្បាស់សួរអ្នកចេះដឹងនៅក្បែរខ្លួនអញ្ចឹងក៏បានដែរហើយកណាសួរសំណួរបងចាស់គ្រូពីពាក្យអ្នកអ្នកហ្នឹងមិនមែនអ្នកចំនួននេះអ្នកឯកអ្នកអជើងនួងអង្គបងចាស់គ្រូថាពាក្យហ្នឹងមិនបានអានចេញជាអ្នកព្រោះថាប្រកបវាមិនត្រូវសោះហើយវាមានពាក្យបល័យយ៉ាងម៉េចពាក់ព័ន្ធគ្នាសូមបងចាស់គ្រូជួយបកស្រាយឲ្យបានក្បោះក្បាយផងធ្វើមិនទេនឹងបើឆ្ងល់ទៅហើយតែបើសំណូមពរវិញខ្ញុំកណាចង់សំណូមពរបងចាស់គ្រូឲ្យជួយសម្ដែងរឿងមួយដែលបងចាស់គ្រូនៅគង់នៅវត្តរតនីមនារាមហើយមានលោកយាយម្នាក់កាន់ធូបម្ដុំលុយ 10,000 រៀលទៅសូមបងចាស់គ្រូថាឲ្យស្អីបន្តិចកុំឲ្យគេស្អប់មិនដឹងថាបងចាស់គ្រូនៅចាំដែរឬអត់ទេតែបើចាំសូមជួយសម្ដែងឲ្យខ្ញុំកណាបានស្ដាប់ម្ដងទៀតផងព្រោះថាស្ដាប់តាម YouTube ហ្នឹងស្ដាប់បានតែម្ដងហើយក៏រោវីដេអូហ្នឹងទៀតមិនឃើញហើយក៏មិនបានដោមទុកអញ្ចឹងសូមបងចាស់គ្រូអធិស្ឋានជួយបកស្រាយសំណួរផងហើយនឹងសំណូមពរផងបាទសូមកេនចំពោះបងចាស់ចាខ្ញុំកណាសូមផ្ញើអង្គមព្រះអង្គថ្ងៃនេះមានសេចក្តីជ្រះថ្លាមែនតើដែលបានមកជួបព្រះអង្គផ្ទាល់ហើយបានឮនៅសម្លេងផ្ទាល់ធ្លាប់តែស្ដាប់តាម YouTube ឬក៏តាមរយៈ Facebook ផ្សេងៗឥឡូវបានជួបផ្ទាល់គឺមានអារម្មណ៍ថារំភើបហើយជ្រះថ្លាមែនតើនៅក្នុងឯហ្នឹងខ្ញុំចង់ឲ្យព្រះអង្គជួយបកស្រាយនៅចំណុចមួយតាមពិតទៅចំណុចហ្នឹងគឺខ្ញុំកណាបានស្ដាប់តាម YouTube អីផ្សេងៗហើយប៉ុន្តែមានបងប្អូនយើងមួយចំនួនក៏អត់ទាន់បានយល់ចំណុចហ្នឹងគឺតាក់ទងជាមួយនឹងសេរី3ប្រការកន្លែងចំណុចហ្នឹងសម្រាប់ខ្ញុំកណាតបងក៏អត់សូវយល់ដែរប៉ុន្តែនៅពេលដែលបានស្ដាប់ដល់ពេលដែលបានស្ដាប់ទៅបានយល់ហើយបានដឹងហើយអញ្ចឹងខ្ញុំគិតថាប្រហែលជាមានបងប្អូនយើងច្រើនដែលមិនទាន់បានយល់អញ្ចឹងសូមឲ្យព្រះអង្គជួយបកស្រាយឡើងហ្នឹងមួយតើតើមួយស្រី3ប្រការហើយមួយទៀតនេះគឺសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺដោយសារតែនៅប្រទេសកូរ៉េគឺតាក់ទងជាមួយនឹងអ៊ីនធឺណិតអីគឺមានទលំទលាយអញ្ចឹង YouTube ឬក៏ Facebook អីគឺយើងអាចមើលបានពេលណាក៏បានគ្រប់ពេលចា៎ប៉ុន្តែសម្រាប់អ្នកនៅខ្មែរអ្នកនៅតាមស្រុកស្រែជាក់ស្ដែងដូចនៅផ្ទះរបស់ខ្ញុំកណាគឺគាត់អត់សូវមាន Facebook ឬក៏ YouTube អីទេអញ្ចឹងគាត់មើលតែទូទស្សន៍ពេលដែលកណាបានស្ដាប់ធម៌ស្ដាប់អីចឹងទៅមានចិត្តជ្រះថ្លាហើយក៏ចង់ឲ្យពួកគាត់ស្ដាប់ដែរប៉ុន្តែនៅពេលដែលទៅប្រាប់គាត់ទៅដូចថាគាត់តែងតែតបមកវិញថាគាត់អត់ទាន់ចាស់ទេគាត់នៅក្មេងអញ្ចឹងចំណុចហ្នឹងមិនមែនគាត់មិនស្ដាប់ទេប៉ុន្តែគាត់អត់ទាន់ដល់ពេលហើយនៅពេលដែលឮគាត់និយាយចឹងមានអារម្មណ៍ថាចិត្តរបស់យើងអត់ចង់ឲ្យគាត់គិតអញ្ចឹងទេចង់ឲ្យគាត់ផ្លាស់ប្ដូរការគិតចង់ឲ្យគាត់ដែលថាយល់ដូចយើងដែរអញ្ចឹងហើយនៅពេលដែលអញ្ចឹងទៅពេលខ្លះអាចមានសម្ដីតោះតែងគ្នាតើត្រង់ចំណុចហ្នឹងចេតនារបស់យើងគឺចង់ឲ្យគាត់ល្អប៉ុន្តែគាត់យល់ខុសតើយើងនៅតែខំប្រឹងប្រែងធ្វើទៀតតើត្រង់ចំណុចហ្នឹងតើយើងមានតោះអីអត់លោកគ្រូចាសូមអរគុណសំណួរមុនសួរពាក់ព័ន្ធនឹងពាក្យខ្មែរដែលជើងការសរសេរផ្សេងអានផ្សេងគ្រប់ភាសាទាំងអស់វាតែងតែមានកន្លែងឈួតឈួត
การบนฉันนำตัวไม่อยากมาสู้ดึงจิ้มมวยครูนั่งครูจุนเชียร์ออสเตรเลียวิเพียไปอยู่กองอังเล่สู้ก็ท่าอันนั้นเวียจัง it's crazy ก็ท่าจังอันนั้นเวียจัง but sounds right sounds right มีในท่าสตาร์ทตัวเวทเรือดอนเย่จังเย่โดยเอาไปอยู่กองดักขบวนมั้งเย่เอาเตาเลยแต่บนเย่จังเตาผูกกิทลอบจังกรุ๊ปเพศาต่างอ้อวิมีนและคณะปัญญาข้อขณีอุติฮอทาอารมณ์ลึงมวยลึงฮัจันเดอร์เพศสมกรเพศประเพศไรนะวิมีนปองลึงมาสคิลินจันเดอร์ปองลึงเพศประเฟมินินจันเดอร์อันนั้นอัตไทยลึงหมายยังคือเพศไรให้นั่งยูเทอร์จันเดอร์เพศเตยหรือก็อัตเพศជា neuter gender ជាអ្នកបងសកលឹងហ្នឹងហើយប៉ុន្តែនៅក្នុងអង់គ្លេសព្រះអាទិត្យនិងព្រះច័ន្ទចាត់ជា gender អី gender អីមានដឹងហើយមានដឹងហើយជាលឹងអីនៅក្នុងអង់គ្លេសมันអាចចាត់ជាភេទប្រុសឬក៏ភេទស្រីទេវានៅក្នុង neuter gender អញ្ចឹងណាវាអត់មានភេទប្រុសភេទស្រីប៉ុន្តែក្នុងភាសាបាលីព្រះអាទិត្យព្រះច័ន្ទជាបងលឹងជាភេទប្រុសឃើញលបឯងអត់ដល់ក្នុងបរាំងព្រះទឹកភេទប្រុសព្រះច័ន្ទភេទស្រីឃើញស្គួតទេស្រាច់ទៅវាថាដូចពាក្យអានចឹងវាមានគេហៅថា irregular verb and then irregular verb គេយ៉ាងសាប់ខ្លះវាត្រូវថែមតែ ed មកចប់ហ่ะអង់គ្លេសណាខ្លះទៀតគេហៅថា irregular verb អាហ្នឹងទៅបកាច់បកិន go when gone be was born ខំខឹមខំអាខ្លះនៅដដាលខាត់ខាត់ខាត់ស្រាច់ទៅវាថាភាសាស្រាច់ទៅលើការចំណាំជួនកាលតែភាសាខ្មែរយើងភាកច្រើនវាមាន original from បាលីហើយនឹងសំស្ក្រឹតអញ្ចឹងមានពាក្យមួយចំនួនវាមកពីបាលីសំស្ក្រឹតមិនតែពាក្យអ្នកនឹងមួយដូចពាក្យអញ្ញអញ្ញអញ្ញស្អីមិនអញ្ញអញ្ញយោសំតអានតអញ្ញអញ្ញមែនទេនឹងហើយអាអ្នកហ្នឹងមកពីពាក្យខ្មែរយើងនិយាយដំបូងវាវែងដូចជាអស់លោកអាអ្នកអស់លោកអាអ្នកអញ្ចឹងវាកាត់សមួយចោលមកយកអាអមកដាក់លឿនមកវានៅអ្នកនឹងត្មងទៅយល់ទេប៉ុន្តែអ្នកហ្នឹងមកពីអស់លោកអស់អ្នកវានៅអាអ្នកអ្នកត្រឹមប៉ុណ្្នឹងចប់កាត់មកទៀតអ្នកអ្នកចំនួនណូស្រាកបតម្នាក់មួយអ្នកពីរអ្នកអាចសរសេរមួយអ្នកក៏បានម្នាក់ក៏បានហ្នឹងហើយអាហ្នឹងស្រាកបតបើអ្នកអជំនួសអង់គ្លេសស្មើនឹង you អ្នកនេះអ្នកនោះហ្នឹងហើយហើយសនួរបងអូនស្រីមិញអឺទី1ពាក្យប៉ុនស្រី3ប្រការយល់ទេខ្លួនឯងយល់ទេឡើងមកនិយាយប្រាប់គេអឺតកតងមួយសេរី3ប្រការហ្នឹងកាលពីដំបូងអឺតែងតែលើកថាដូចថាពេលព្រឹកគឺយើងលុបមុខតែពេលបានលុបមុខទៅគឺយើងក៏ថាមានសេរីសុខស្ដីហើយហើយពេលថ្ងៃគឺយើងអឺលុបលៀងទ្រូងថាលៀងមុខលៀងទ្រូងយើងអញ្ចឹងហើយពេលល្ងាចគឺយើងលៀងជើងមុននឹងយើងចូលសម្រានអញ្ចឹងអ្នកខ្លះគាត់គិតថាគ្រាន់តែគាត់បានលុបមុខហ្នឹងគឺគាត់គិតថាមានសេរីសុខស្ដីហើយពេលថ្ងៃគាត់នឹងគាត់បានធ្វើអ្វីទាំងអស់ហ្នឹងគឺគាត់ថាមានសេរីសុខស្ដីហើយប៉ុន្តែតាមការពិតអឺពាក្យហ្នឹងគ្រាន់តែន័យធៀបទេសេរីសុខស្ដី៣ប្រការពិតប្រកបហ្នឹងគឺទី1យើងលុបលៀងមុខពេលព្រឹកហ្នឹងគឺបានន័យថាដល់ពេលដែលយើងក្រោកពីគេងក្រោកព្រលឹមឡើងហ្នឹងគឺយើងត្រូវជម្រះនៅអឺដូចថាចិត្តមន្តិលចិត្តដែលអត់សុបាយចិត្តចិត្តដែលកង្វល់ចេញឲ្យឆ្ងាយទៅតាមអ្វីដោយថាយើងលុបមុខហ្នឹងសូមឲ្យជ្រះអស់ឲ្យចិត្តយើងទទួលបានភាពរីករាយទទួលស្វាគមន៍នៅថ្ងៃថ្មីថ្ងៃដែលល្អហើយពេលថ្ងៃហ្នឹងគឺអត់សូវខុសគ្នាទេលក្ខណៈថាការជម្រះហ្នឹងមិនមែនត្រឹមតែជាការលាងដៃលាងជើងលាងមុខហ្នឹងទេគឺលាងចិត្តដែលមន្តិលចិត្តដែលមិនដោយថាគិតមិនល្អឬក៏ចិត្តគុំគួនចិត្តគ្រប់យ៉ាងដែលមានពីក្នុងចិត្តយើងហ្នឹង
ចាពេលល្ងាចក៏អញ្ចឹងនៅពេលដែលយើងមុននឹងយើងចូលសម្រាកគឺយើងត្រូវជម្រះចោលនៅរឿងដែលមិនល្អនៅពេលដែលយើងជម្រះចោលនៅរឿងមិនល្អគឺយើងលាងជើងអីចឹងឲ្យទៅតាមនឹងអីអញ្ចឹងតែមិនមែនថាគ្រាន់តែលាងជើងគ្រាន់តែលុបមុខគ្រាន់តែលាងនេះហ្នឹងគឺធ្វើឲ្យយើងមានសេរីសួស្តីទេអញ្ចឹងអាហ្នឹងគ្រាន់តែជានៃធៀបទេអឺមិនមែនថាអត់សូវចេះបកស្រាយច្រើនតែគ្រាន់តែយល់តាក់តងចំណុចហ្នឹងហើយខ្ញុំធ្លាប់បានស្ដាប់នៅក្នុងคลิปវីដេអូរបស់លោកម្ចាស់គ្រូហើយហ្នឹងមានមិត្តភ័ក្ដិម្នាក់គាត់បានបញ្យល់បន្ថែមអញ្ចឹងសុំតែប៉ុណ្្នឹងហាត់ទៅក្បោះក្បាលហ្នឹងហើយយ៉ាងណាក៏បានស្ដាប់ដែរមែនទេហ្នឹងចាស់ចាស់គាត់ឆ្លាតគាត់យល់តាមពិតគាត់ចង់និយាយ straight away ធัวទេប៉ុន្តែថាមនុស្សយើងច្រើនតែចូលចិត្តរឿងដូច្នេះក៏និពន្ធឡើងជារឿងធម្មបាលរឿងព្រំមានកូនកំមុំ7បឹងនិយាយពីកូនកំមុំហ្នឹងមិនដែលចេះការទេព្រឺដល់ថ្ងៃនោះខ្ញុំដឹងប្រមាណពាន់ឆ្នាំហើយលើតកូនកំមុំ7នឹងដដែលហែក្បាលព្រំនោះគឺកាយកម្ម3វចីកម្ម4មនោកម្ម3នឹងឯងពាក់ព័ន្ធនឹងសរីបីប្រការអីទៀតមួយទៀតមិញអពាក់ព័ន្ធនឹងជើងកាលអ្នកផ្ទះគាត់មិនតន់ស្ដាប់ហើយគាត់គិតថាគាត់នៅក្មេងអានឹងក៏ជារឿងពិតមួយដែរវាទទួលឥទ្ធិពលពីចាស់តគ្នាទទួលឥទ្ធិពលពីលោកទទួលឥទ្ធិពលពីអាចារ្យទទួលឥទ្ធិពលពីអ្នកជំនាញខ្លួនដែលគាត់តែងតែគិតអញ្ចឹងហើយដល់គាត់ទទួលអញ្ចឹងវាជាការពិតដែរពីព្រោះមនុស្សយើងតើវា affect ស្អីពីសង្គមមកវាឆ្លងទៅជាអញ្ចឹងហើយហ្នឹងហើយហើយទោះបីជាគាត់ខំទៅវត្តតាំងពីក្មេងហ្នឹងក៏គាត់មិនបានធัวដែរបងប្អូនគិតពិចារណាមើលដែលថ្មែចែកផ្ដើមធម្មទេសនាមិញថា baby បរិស័ទហ្នឹងណាបងប្អូនក៏ឃើញថាភាកច្រើនជា baby បរិស័ទមែនណាដល់ខែមិនសាន់ដើទៅវត្តខុសពីហ្នឹងអត់ទៅទេដល់ថ្ងៃសិលទៅវត្តខុសពីថ្ងៃហ្នឹងអត់ទៅទេពួកអីពួកថ្ងៃសិលគេតែងចំណាំទៅវត្តអាហ្នឹងចំណាំតាមិនឃើញប្រយោជន៍បានទៅទេចំណាំទៅវត្តថ្ងៃសិលអត់ចូលឆ្នាំគេចំណាំទៅវត្តអេខែចាត់ចូលឆ្នាំតាមចំណាំគេទៅលេងវត្តឃើញសិបបេប៊ីហ៎យាយយើងក៏ទៅលេងវត្តតាមថ្ងៃសិលរបស់គាត់ចឹងទៅអើហើយដល់ខែជុំបិណ្ឌគេទៅវត្តសិបបេប៊ីហើយដល់ទៅបានអីគេទៅស្ដាប់អធិរស្ដាប់អត់យល់ហ្នឹងទៅដល់ឥឡូវចាំស្ដាប់ឲ្យថាម៉េចអាត្មាសូត្រណាអនិច្ចាវតសង្ខារោបរិវិជ្ជធម្មិណោបច្ចិត្វានិរោឆន្ទតេសង្ឃោបសម្មោសុខោសាធុយល់ទេស្ដាប់បានតែមិនដឹងថាម៉េចហ្នឹងមិនស្មាំងបេប៊ីគាត់ស្ដាប់ម្ដាយគាត់ទៅគាត់យល់ទេអត់យល់ទេតែត្រូវការហ្នឹងឲ្យទៅលើអឺកូនណាយគេទៅហ្នឹងដេកលក់អ្ហាគេបេប៊ីឯងគាត់មិនត្រូវការយល់ថាម៉េចជ្រៀងថាម៉េចទេតែគាត់ត្រូវការសំលេងម៉ែយ៉ាងណាមិញយាយបេប៊ីហ្នឹងគាត់ត្រូវការសំលេងធរនឹងដូចគ្នាមិនបាច់យល់ទេមិនបាច់យល់ទេដូច្នេះអញ្ចឹងនៅក្នុងការសូត្រធម៌ទាំងឡាយនោះក៏ដោយនៅក្នុងធម្មទេសនាទៀតដ៏ច្រើនអត់និយាយពីវែកញែកថាជីវិតយើងត្រូវរស់ម៉េចឯងប៉ុននេះអានេះបានប៉ុនច្រើនកាត់ឋានសួគ៌ឃើញទេបេប៊ីបរសាទៀតដូចយើងទៅបយលកូនក្មេងឲ្យខំរៀនកូនឯងខំរៀនចាំម៉ែទិញកង់ឲ្យអាហ្នឹងមិនបេប៊ីមិនរៀននឹងដោយសារឃើញថាអូចំណេះដឹងយើងរស់នៅបើអត់មានចំណេះទេវាពិបាករស់ក្នុងសង្គមគាត់មានយល់ចឹងណាគាត់ខំរៀនដើម្បីយកកង់តាហើយយាយទៅប៉ុនហ្នឹងក៏មកលោកថាកើតជាតិក្រោយរូបស្អាតក៏មិនធ្វើទេឃើញបេប៊ីអត់ឃើញបេប៊ីអត់នេះមិនឆាន់មិនអត់មានឲ្យពោះហ្នឹងអត់ខឹងទេអត់ទេម្សិលមិញអាត្មាឆាន់អីណានៅគង់ជូពេលប្រគេននឹងខ្លះគេចង់ប្រគេនទាំងតុកខ្លះគេប្រគេនម្ដងមួយហើយគាត់នោះគាត់ល្អដែរគាត់ប្រាប់ម្នាក់ទៀតឲ្យគាត់គុំខ្ជិលឲ្យប្រគេនណាណាប្រគេនមួយមួយទៅបានកូនស្អាតប្រគេនមួយមួយបានកូនស្អាតអាត្មាវាមិនតោះមិនតាន់ឆាន់ទេពេលហ្នឹងបើកំពុងតែឆាន់គេនិយាយបែបឆ្លក់ងប់ហើយមានពាក្យប៉ុនជាមួយស្មារឿងកូនស្អាតវាអត់មានពាក្យប៉ុនអីទេ
បើសើបកាត់ពូជអីទៅអាហ្នឹងគេលោហ្នឹងហើយអញ្ចឹងបានថាមិនមែនតែមកនឹងទេទៅអាមេរិកក៏ដោយទៅណាក៏ដោយញាតិញោមចង់ប្រកេននេះប្រកេនទៅជឿកាលអឺសុខសប្បាយណាស់ចាំតិចតួចអញ្ចឹងណាញាតិញោមក៏អត់សប្បាយចិត្តទេមានញាតិញោមមិនតិចទេដែលងល់ពីអាត្មាឯងប្រកេនរាប់រយពូមួយម៉ាត់មកអោយអីដល់អញ្ចឹងទៅសូមបីតាលោកហ្នឹងចូលតិចសូតិចចូលច្រើនចូលសូច្រើនហើយមានបានយល់អីអត់យល់ទេញាតិញោមអញ្ចឹងគាត់ទទួលឥទ្ធិពលដែលអត់យល់អត់យល់អត់យល់គាត់នៅតែពិធីឃើញណាហ្នឹងអាចជាលក្ខណៈ religious buddhist គឺពុទ្ធសាសនិកដែលយកតែជំនឿតតគ្នាហើយបើសិនជាទៅវត្តឲ្យលឺតែប៉ុណ្្នឹងហើយស្រាប់តែគាត់យល់ដូចយើងអាហ្នឹងចម្លែកអញ្ចឹងណាអញ្ចឹងបងអូនលើកឡើងហ្នឹងថាអត់មានអីចម្លែកទេពីព្រោះគាត់ទៅយកកន្លែងអត់យល់មកទៅវត្តបើមិនបានស្ដាប់លោកសូត្រធម៌បើមិនបានត្រូវទឹកមុននេះអត់សប្បាយចិត្តទេបើមិនបានដុតធូបទេមិនសប្បាយចិត្តទេអញ្ចឹងបានថាធ្វើវត្តមួយនៅពោធិ៍សាត់ហ្នឹងអត់មានទាំងអស់ធូបក៏ប៉ងជើងធូបថ្មអត់ដាក់ញាតិញោមយើងហ្នឹងថាអាត្មានឹងលោកយេស៊ូវាទៅចិញ្ចឹមទៅណាទៅបានគុណសម្បត្តិយេស៊ូទៀតឯងខំធ្វើសឹងអីឃើញទេចឹងទីមួយយើងត្រូវទទួលស្គាល់ការពិតដោយបងអូនខាងនោះលើកឡើងថាមានន័យថាអ្នកយើងអាណិតគាត់ទៅវិញតែមិនអាចខឹងគាត់បានទេពីព្រោះអីពីព្រោះគាត់ទៅវត្តឥឡូវសួរថាទៅធ្វើអីឥឡូវថ្ងៃសិលឥឡូវថ្មនិយាយពីគាត់ទៅវត្តថ្ងៃហ្នឹងថ្ងៃសិលទៅសុំសិលពីលោកគាត់ទុកសិលក្នុងលោកពួកគាត់មកផ្ទះគាត់យកមកទេគាត់ទុកសិលក្នុងលោកតាមពិតដូចនិច្ចសិលមានតែចាំបាច់ទៅសុំអីបើមិនតែនទៅសិលនៅក្នុងចេតនាក្នុងចិត្តរបស់យើងដែលយើងតាំងចិត្តថាមិនសម្លាប់មិនដល់ទៅវត្តបានអត់សម្លាប់ចេញពីវត្តសម្លាប់វិញណាឃើញទេប៉ិនគាត់បើថាមិនបានទៅវត្តដូចអត់អីចឹងវាទៅជាញៀនមួយដែរហើយបន្ទាប់ពីសុំសិលហើយស្ដាប់លោកឲ្យពោមិនចឹងហ៎បាំងស្គូលឲ្យនឹងទូទាំងប្រទេសយើងធ្វើចឹងដាក់លុយដាក់កាក់ទៅបាំងស្គូលអានេះគេហៅថាជាបើអារបៀប marketing របស់លោកទេស្គាល់ marketing ហ៎កិច្ចការទីផ្សាររបស់លោកហេអាចារ្យដើម្បីយកលុយចាយទេនិយាយត្រង់ជារបស់ហ្នឹងអញ្ចឹងបានម្សិលមិញមានអ្នកសួរអាត្មាគេចង់យកលុយមកប្រកេនអាត្មាហិចគាត់អត់បានយកចង្ហាន់មកទេហើយចង់យកបច្ច័យប្រកេនអាត្មាឲ្យទឹះឲ្យញាតបានអត់អាត្មាឆ្លើយត្រង់ថាប្រែតអត់ចេះចាយលុយទេបាទមកចេះចាយត្រង់ត្រង់អញ្ចឹងបើត្រូវឲ្យចាយឲ្យមកចាំដឹកប្រែតបលយោនិយាយមែនណាពពុតសំដែងតាអ្នកហិរញ្ញេអ្នកកាយាកយ៉ាងមិនមានការទិញជួញដូរដោយមាសប្រាក់នៅក្នុងភូមិប្រែតទេពពុតថាអញ្ចឹងឯងចេះឯងចង់តែឲ្យចាយទៅចាយនៅណាផ្សារនៅណាហ្នឹងហើយអាត្មាដោយសារតែនិយាយត្រង់ត្រង់ចឹងអីបាននិយាយគាត់សុខសប្បាយចិត្តប៉ិនមិនពាក់ព័ន្ធរឿងគាត់សប្បាយឬក៏មិនសប្បាយសំខាន់ថាមានអ្នកយល់ល្អអត់យូយូមានយល់មួយមួយទៅក៏សប្បាយចិត្តដែរប៉ិនបងអូនសួរមិញថាកប់បីនៅនិយាយទៀតឬអត់បើនិយាយជាងកាត់ទាស់គ្នាហ្នឹងហើយនិយាយម្ដងគាត់ថាណូកុំតាន់អន់ចិត្តអី No អង់គ្លេសប្រែថាម៉េច T ប៉ុន្តែយើងគិតជា positive meaning No មានន័យថា next ហើយនឹង O ហ្នឹងគឺ opportunity next opportunity ឱកាសពេលក្រោយឱកាសពេលក្រោយ It is not the end of the world គេថាអញ្ចឹងវាមិនមែនជាទីបញ្ចប់ទេនៅមានឱកាសទៀតគ្រាន់ថាជួនកាលបើយើងព្យាយាមតដាលៗហ្នឹងវាមិនមានប្រសិទ្ធភាពយើងរកវិធីសាស្ត្រផ្សេងអញ្ចឹងណាដូរវិធីសាស្ត្រជួនកាលយើងដឹកនាំគេមិនបានវាមិនមែនមកតែពីគេជាចេះទេអាចថាមកពីវិធីសាស្ត្ររបស់យើងវាមិនតន់ល្អគ្រប់គ្រាន់គួរឲ្យគាត់ទទួលយកបានហ្នឹងអញ្ចឹងយើងមើលគាត់ផងយើងមើលខ្លួនឯងផងហ្នឹងណាមហាកណាសុំមានចម្ងល់មួយពីពាក្យថានយោបាយលោកម្ចាស់ហើយអ្នកគេមកជុំជុំគ្នាអញ្ចឹងគេថាមណោយនិយាយពីរឿងយោបាយទេតែគ
កណាចង់ឆ្ងល់ថាតើពាក្យនយោបាយហ្នឹងវាគួរឲ្យខ្លាចអីឬគួរមិនបាច់បានគេមិនចង់ឲ្យយើងនិយាយអពុកហើយនយោបាយហ្នឹងគេតែសេថាមិនបាច់ខ្លះបើខ្ញុំកណាអត់ចេះដែរហ្នឹងហើយនឹងមួយទៀតពាក្យអជាក្រិតអជាក្រិតអពុកហេតុអីបានគេថាឲ្យប្រសង់ដែលគង់នៅវត្តគង់នៅអីឲ្យនៅអជាក្រិតទៅកុំនិយាយអីកុំចេញធ្វើនយោបាយធំអីថាប្រសង់ហ្នឹងគួរនៅអជាក្រិតហ្នឹងតាមរបៀបហ្នឹងមែនទេទេទុំចាស់សូមអរយោបល់នយោបាយបើយើងវិភាគតាមពាក្យបាលីវាមានន័យទលំទលាជាងពាក្យអង់គ្លេសទៅហៅថា politics politics វាមកពី policy គោលការណ៍មួយដែលគេបញ្យលដឹកនាំរដ្ឋអីចឹងហៅថា politicsដល់នយោបាយភាសាបាលីគឺនយៈនៃនឹងគឺឲ្យនឹងឧបាយឧបាយមានន័យថាជាវិធីសាស្ត្រជាយុទ្ធសាស្ត្រជាវិធីសាស្ត្រក្នុងការពន្យល់ដឹកនាំមនុស្សឲ្យទៅយល់គោលការណ៍អីមួយដែលគេចង់បានហៅថានយោបាយដល់ឥឡូវអាត្មាកំពុងធ្វើនយោបាយនេះប៉ោចប៉ោចហ្នឹងកំពុងធ្វើនយោបាយពេលដែលអាត្មានិយាយដឹកនាំចិត្តគំនិតបងប្អូនឲ្យយល់ពីអាត្មាកំពុងនិយាយដោយលើកឧទាហរណ៍នេះឧទាហរណ៍នោះមានន័យថាថាកំពុងតែធ្វើនយោបាយហើយកពូលអ្នកធ្វើនយោបាយគឺពពុតហ្នឹងហើយនយោបាយកែប្រែមនុស្សពីយល់ខុសឲ្យមកយល់ត្រូវឃើញទេពីអាក្រក់ឲ្យមកល្អដូច្នេះពាក្យនយោបាយអត់មានអីអាក្រក់ទេចឹងបានអ្នកប្រាជ្ញពិភពលោកមួយហ្នឹងគាត់ថាអ្នកដែលមិនគិតពីនយោបាយមានឆ្កែមិនចេះគិតអីវាទេណ៎ប៉ុនគ្រាន់ណារាល់ថ្ងៃយើងធ្វើនយោបាយគ្រាន់តែយើងដឹកនាំកូនឲ្យល្អមានន័យថាយើងមាននយោបាយមានវិធីសាស្ត្រក្នុងការដឹកនាំកូនដែរសិតតែប្រើនយោបាយដើម្បីសម្រេចគោលការណ៍នៅក្នុង business នៅក្នុងជំនួយនៅក្នុងស្អីទាំងអស់សិតតែប្រើឧបាយឧបាយឧបាយគឺថាវិធីសាស្ត្រនៃការដឹកនាំឃើញទេមានអីអាក្រក់ប៉ុន្តែដោយសារយើងវាខ្លាចមកពីសម្ពាធសង្គមយ៉ាងនេះយ៉ាងនោះហើយត្រូវអ្នកដឹកនាំខ្លះយករបរនឹងមកជាមុខរបរមកប្រឆោតមនុស្សអីចឹងទៅយើងក៏វាដូចមិនមែនធំតែមិនចង់និយាយស្អប់ទៅទៀតផងជួនកាលវាដដែលដដែលពេកសង្គមផ្លាស់ប្ដូរពីមួយសង្គមទៅមួយសង្គមមនុស្សស្លាប់ក៏ច្រើនអីក៏ច្រើនអ្នកដឹកនាំធំធំមិនដែលឃើញស្លាប់ងាប់តកូនចៅអីចឹងណាដល់ចឹងវាដំបៅជន់លើដំបើធ្វើឲ្យយើងខ្លាចប៉ិនធៀតពិតមានអីធ្វើឲ្យយើងខ្លាចជារឿងដែលយើងត្រូវគិតទោះបីយើងមិននិយាយទោះបីយើងមិនចេញសម្ដែងមតិអីខ្លាំងក៏ត្រូវតែគិតដែរពីព្រោះអីយើងរស់ក្នុងនឹងមិនចឹងដែលថាអព្យាក្រឹតនេះវាគ្រាន់តែចេះកុំឲ្យយើងមានអកតេធរប្រសងមិនគួរមានអកតេធរធាតពិតប្រធជនត្រូវតែមានក៏ប៉ុន្តែមិនគួរមានអកតេធរបង្អាប់មកខាងលើកមកខាងដោយការស្អប់ដោយការស្រឡាញ់ដោយចិត្តលំអៀងយល់ទេអាហ្នឹងដែលប្រសងគួរមាននិយាយតែការពិតទៅឧទាហរណ៍មានបាក់មានអីច្រើនចឹងទៅបើយើងនិយាយពីសេចក្តីល្អយើងមិនចាំបាច់ទៅប្រអាប់មួយលើកមួយប៉ុន្តែយើងយល់ថានេះល្អនេះអាក្រក់ជាសេចក្តីល្អអាក្រក់ពិតប្រកបហើយប្រជាជនគេរើសទៅថាតើខាងណាល្អខាងណាអាក្រក់ទុកឲ្យគេអ្នកជ្រើសរើសបាច់ចេញទៅបចោអីដូចគេទេលោកហ៎មិនចឹងហ្នឹងហើយវាចង់ទៅបចោដោះអានេះចេញទៅដាក់ឲ្យមកទៅហឹងមកអញ្ចឹងប៉ុណ្ណឹងមានអីទៀត